Hello, sau đây fan fan tất cả ba tháng này, có đôi chi trang nâng rít trai cao, xâm rập ngay chlo chân nam sạc gó, chân nam pipon bọc hai pi, bạn khánh thàn được nông tật đại bị khá rõ tạ nạc rí, cơ mi ca rịp chấm, bạn được nông ca tập tay nơi chân mùi nâng, bông bẹt tạ đoàn đi phương, bà bông phương phương, có đôi chi phương, bà rịp chấm, tức ăn đến đến, bà nông ca tạ tiên nơi chân mùi nâng phiêu, tức cho, ទាំងភ្ញៀវជាតិនិងអន្តរជាតិមកលេងច្រើននៅក្នុងទឹកដីនៃខេត្តរតនគិរីហើយទាំងអស់នេះគឺមានការរៀបចំក៏ដូចជាការដឹកនាំដោយឯកឧត្តមញ៉ាំសំអឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរីបាទឃើញថាឆ្នាំនេះប្រជាពលរដ្ឋនៅក្នុងទឹកដីនៃខេត្តរតនគិរីមកទស្សនានៅជាមួយនឹងបាទទិដ្ឋភាពដែលឃើញហើយគឺតាក់ទាញមែនតើបាទគឺមានភ្លើងស្អាតមែនតើ បារីបចំនៅច្រកផ្លូវចូលមកផ្សារណាពីរង្វង់មូលមកចូលផ្សារបាទឃើញថាផ្លូវនឹងគឺរៀបចំពីស្អាតមែនតើហើយសង្ឃឹមនឹងជាជាក់ខាងបងប្អូនប្រជាពលរដ្ឋយើងគឺគ្រប់គ្រងនៅជាមួយការរៀបចំការរចនាហើយក៏ដូចជាតទៅទៅលើនៃហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់អីគឺរៀបចំបានស្អាតមែនតើបាទជាជាក់ខាងប្របញ្ញាគាត់នឹងពេញចិត្តហើយតទៅទៅលើសន្តិសុខវិញក៏ល្អណាស់ដែរបាទអរគុណបាទថ្ងៃនេះគឺយើងបានមក ធ្វើការនៅក្នុងការថតយុទ្ធភាសាស្អាតដើម្បីបាទបង្ហោះចូលទៅនៅក្នុងគេហៅថាYouTube បាទរបស់ខ្ញុំបាទតតម្ដងដើម្បីខាងប្រិមត្តយើងនៅក្នុងការទស្សនាផងដែរទូយ៉ាងបាទនេះគឺជាទស្សនភាពនៅពេលរាត្រីកាលបាទនៅក្នុងទឹកដីនៃខេត្តរតនគិរីក្នុងថ្ងៃឆ្លងឆ្នាំសកលឆ្នាំ2022បាទយប់នេះយើងនឹងចាប់ខណ្ដាលទាំងអស់គ្នាណោះបាទការខណ្ដាលនឹងគឺមានការបែងចែកទៀតណាបងប្អូនបាទ ចឹងគឺអាចនៅក្នុងការទៅខណ្ដាលនៅបរិយាអតិសនីក៏បានដែរព្រោះថាមានជាមួយនឹងការបងប្អូនចឹងគាត់បង្កើតភ្នក់ភ្លើងបោះតង់ពីខណ្ដាលនៅជាមួយនឹងរៀបរៀងការតតតែម្ដងបាទនេះគឺជាទស្សនវិជ្ជាមួយផ្នែកនៅក្នុងក្រុងបាត់លូងបាទតែសម្រាប់រាល់ជាមួយនឹងការជម្រាបជូនបាទសូមស្វាគមន៍នឹងចំណងត្រង់ចំណុចណាក៏សូមអរគុណស្រ័យបាទសួស្ដីឆ្នាំថ្មីទាំងអស់គ្នាណាបាទអរគុណច្រើនបាទទូយ៉ាងសម្រាប់នៅក្នុងការដំណើរកំសាន្ត
ថតដើម្បីយកមកចែករំលែកជូនត្រកាំងប្រិមត្តក៏ដូចជាទស្សនិកជនលោកអ្នកនាងហ្វេនៗទាំងអស់ដែលកំពុងតែទស្សនានៅវីដេអូមួយនេះហើយក៏អរគុណក៏សូមគោរពនឹងជូនពរត្រកាំងលោកអ្នកនាងឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរត់ទទួលទិញមេបានគ្រប់គ្រងរបងគ្រួសារការធ្វើដំណើរទាំងផ្លូវតាមផ្លូវត្រឡប់មកវិញសូមអរមានការសុខភាពក៏ដូចជាសុវត្ថិភាពផងដែរនិងសូមឲ្យទេវតាឆ្នាំថ្មីប្រសិទ្ធពរជ័យចិត្តមកគោរពបលសកកើតម
bạn. Chẳng dừng chung, xong một con đường sống cực liền. Bye bye, chúc nhận được nó bị đậu khát bật tỏ tiền bạn.